ឯងឃើញអាគេផុស Facebook ហ៎ឃើញក្មេងក្មេងគេស្រឡាញ់គ្នាអញ្ចឹងណាពេលខ្លះឃើញថតអាគេស្រឡាញ់គ្នាសិតរបស់គេគាត់ថាឃើញថតខ្លះអោបធម្មតាទៅខ្លះកាន់ដៃធម្មតាខ្លះទៀតបឺតមាត់ទៀតខ្លះថតអោបគ្នានៅលើក្រែទៀតអត់ទេបងឯងធ្លាប់ឃើញមែនអញ្ចឹងវាឯងសម័យមើលឯងឃើញឯងក៏អារម្មណ៍ឯងណាឯងគេថាមិនតំណងពីចំណុចចំណុចទី1អាចដឹងនឹងខ្មែរយើងធម្មតាយើងខ្មែរទោះបានការបានអាចនៅជាមួយគ្នាបានឬក៏ពីដើមមើលតើគូទៅដឹងណាបានចាប់ដៃចាប់ជើងគ្នាថើបមិនថាឥឡូវគូទៅដឹងក៏បានឃើញមុខគ្នាផងពីដើមឥឡូវសម័យជឿនលឿនហើយក្មេងៗក៏គាត់ទំនើបអីចឹងដែរអញ្ចឹងការស្និទ្ធស្នាលស្នេហាហ្នឹងវាធម្មតាជាធម្មជាតិជាសិទ្ធទៀតគាត់ថាបើសិនតែអាចកុំផលពហុហេតុពេកអញ្ចឹងណានេះគាត់ច្បល់ឯងណាថើបគ្នាអីវាមិនគួរផងថើបបើកមាត់ឲ្យមិនតាន់ការទៅក្មេងគាត់ទៅ8 10 6 10 5 10ក៏ថើបដែរគេឲ្យស្អីអូនសមុទ្រអូនអីហ្នឹងគេទី3 10ហ្នឹងហើយមួយទៀតត្រូវមានសង្សារអញ្ចឹងអោបថើបអោបថើបផុសបែកមានសង្សារក្រោយទៀតផុសអោបថើបអត់ទេបែកទៀត3 4សង្សារតម្រុំមានប្តីហើយឡើងសួរសិនបើសិនណាតម្រុំដល់ពេលមានប្តីពេលមានប្តីសង្សារសង្សារហ្មងនេះប្តីមានអារម្មណ៍ហ្មងពងដេកពងដេកអោបចុះបើសោពេញ Facebook អីពេលប្តីពេលប្តីការហើយការហើយដេកអោបប្រពន្ធអោទូ Facebook លេងទៅវា alert អាចាំចាំមកវាមួយឆ្នាំវា alert ម្ដងឃើញអោបមួយសង្សារមុនអារម្មណ៍ហ្មងអញ្ចឹងអានេះគេជិះសិតសិតបីភាពរបស់គេគាត់ណាចាច្បល់ឯងណាពេលខ្លះក៏មកសង្សារមិនបាច់ភ័យអីហ៊ូហេតុពេកទេមែនទេហើយបើថាបែកគ្នាលុបអស់មកទៅដេកថាអីគីឡូថ្ងៃក្រោយទៅអាណិតប្តីហេតុការពេញច្បាប់មករំបានដល់ប្តីហើយសង្សារពីម្នាក់ធម្មតាមិនមែនពុបឡើងមានសង្ហាជោគជ័យភ្លាមទេគ្រប់គ្នាសម្បីតែឯងក៏ដោយមុនមានបានប្រពន្ធឯងរកឯងក៏មានសង្សារពីម្នាក់ដែរអញ្ចឹងណាច្រើនដែរអញ្ចឹងទោះតើមកឈប់ទីពីឯងមានប្រពន្ធទៅបានឯងដាច់ប៉ិតហ្មងឡើយមានសង្សារសោះតែម្ដងឯងនឹងសង្ស័យទុំទេនេះគេផោប្តីប្រពន្ធខ្លួនអាចារ្យចរស្លាប់ទាំងពីរទុកឲ្យកូននៅកំព្រាតែឯងអូខ្ញុំបានចាំកូនហ្នឹងណាមែនឲ្យស្លាប់អត់ទេអាយុជីវិតយើងមើលមិនឃើញណាចំណាត់ទៅព្រោះតែករណីអញ្ចឹងបានឯងសម្រាប់ចិត្តទិញយកធានារ៉ាប់រងណានេះរ៉ាប់រងមិនធានារ៉ាប់រងអាយុជីវិតធានារ៉ាប់រងអាយុជីវិតវាជួយយើងច្រើនណាជួយខ្លះឧទាហរណ៍ដូចបញ្ហាហ្នឹងអញ្ចឹងធានារ៉ាប់រងគេមិនចង់ឲ្យមានបញ្ហាហ្នឹងកើតឡើងទេប៉ុន្តែវាមិនដឹងថាថ្ងៃណាមួយវាមានបញ្ហាកើតឡើងឬណាអញ្ចឹងណាអញ្ចឹងយើងទិញធានារ៉ាប់រងអាយុជីវិតហ្នឹងវាអាចជួយកូនយើងឲ្យសិក្សាពីថ្នាក់ទីរហូតដល់អស់ថ្នាក់ឯងមានគេតេមកដែរតាប៉ុន្តែឯងអត់ទទួលឲ្យអែសស្ដាប់ទេគឺតេមកឯងរហូតហ្នឹងព្រឹកមិញតេមកឯងទៀតចាំមិនលើកឯងពងដេកនេះតេមកទៀតហើយធ្លាប់មកមុនក៏តេបញ្យល់ឯងដែរថាងបងឲ្យបងទិញកញ្ចប់ធានារ៉ាប់រងទៅមានធានារ៉ាប់រងអាយុជីវិតហ្នឹងគេមានចង់កញ្ចប់ពួកគេរ៉ាប់រងទៅលើការសិក្សារបស់កូនចង់ទិញអាសេវាកូនយើងរៀនដល់ចប់ថ្នាក់ដល់និស្សិតដល់បញ្ញវន្តក៏បានចង់ឲ្យយើងកូនអាយុ18ឆ្នាំទៅបានទទួលលុយហ្នឹងក៏បានហ្នឹងមានអាសេវាធានារ៉ាប់រងទៅលើសុខភាពអីផ្សេងច្រើនណាឯងស្ដាប់ឯងមិនយកទុកដាក់មិនចឹងមួយឯងមិនចង់ទីឯងនៅឃើញថាងបដូនបិតាមកឯងដែរមានអាធិរររងយូរទៅស៊ីបាយយើងឯងកាលជំនាន់ដូនតាយើងផ្សេងឥឡូវនេះគេសម័យទំនើបឯងចានឹកឃើញថាបកើតឯងប៉ុណ្្នេះហើយមិនចេះរស់អីអត់ទេមិនបាច់ទៅរៀនរ៉ាប់រងអីទេចេះគិតចឹងហ៎មានគិតចឹងមែនតែពេលយើងឧទោសថាយើងមានកូនមួយយើងទិញទានរងកូនយើងពេលដែលគាត់ធំឡើង18ឆ្នាំគាត់ទួលបានលុយប៉ុណ្ណឹងឬក៏គាត់ធ្វើការសិក្សាបើស្អីយើងមានហានិភ័យអីក៏យើងកក់កល់ឲ្យថាយើងស្លាប់បាត់ផ្នែកចិត្តនិយាយអស់ប៉ុណ្ណឹងទៅបាត់ផ្នែកចិត្តគាត់អាចຕົកលុយហ្នឹងរស់ស៊ីនៅពេលដែលគាត់ចាស់ទៅក៏បានដែរអត់ទេគេសេវាកម្មគេឆាតមកឯងមានកញ្ចក់កញ្ចប់មានប្រភេទអូឯងមកទៅទិញរ៉ាប់រងដែរទិញទៅពួកឯងទិញហើយអស់ទៅ
អូអញដែរចឹងទៅតែគេវិញចឹងជារៀបរាប់រងណាតូចមានលំដាប់សំរុំនឹងជួយសម្រាប់បន្ទុកនៅពេលដែលសមាជិកគ្រួសារមានគ្រោះថ្នាក់ឬមានជំងឺឈឺស្កាត់